ជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងសង្គមបណ្ដាញ YouTube នៅក្នុងវីដេអូនេះខ្ញុំបាទនឹងធ្វើការអានកាត់នៅសបិនឃើញថ្មតើមានន័យយ៉ាងណាមុននឹងចូលទៅដល់វីដេអូរបស់ខ្ញុំបាទសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុច Subscribe នៅ Channel YouTube របស់ខ្ញុំបាទម្នាក់មួយផងដើម្បីនឹងទទួលបានរាល់វីដេអូថ្មីៗយល់សបិនឃើញថ្មដែលគេប្រើជាកំណល់ឬជាឈ្នន់សម្រាប់ឆោពីលើឬសម្រាប់ជន់ឆ្លងទំនេតិថាការងាររបស់អ្នកនឹងបានចម្រើនយឺតៗតែទៀងទាត់ល្អយល់សបិនដេកលើថ្មទំនេតិថាអ្នកនឹងបានទទួលលៀបឬប្រសើរពន់ពេកយល់សបិនដឹកជញ្ជូនថ្មចូលក្នុងផ្ទះ ទំនេតិថានឹងបានតកឹងដោយយុះនឹងទ្រព្យសម្បត្តិយល់សបិនឃើញខ្លួនឯងក្តីគេក្តីជាជាងរៀបថ្មទំនេតិថាអ្នកនឹងត្រូវធ្វើការធ្ងន់ឲ្យបានកំរៃតិចយល់សបិនកាន់ដុំថ្មទំនេតិថាអ្នកនឹងបានកូនប្រុសម្នាក់ជាអ្នក មានបុណ្យមានវាសនាផងបាទនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេទាក់ទងទៅនឹងការសបិនឃើញថ្មអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្ររាល់ Channel YouTube របស់ខ្ញុំបាទខ្ញុំបាទ Pro KM សូមអរគុណសូមជម្រាបលាបើសិនជាពេញចិត្តជាមួយនឹងវីដេអូរបស់ខ្ញុំបាទក៏សូមកុំភ្លេចចុចនៅទីថា Subscribe បន្តមកទៀតសូមជាសញ្ញារੂកណ្ដឹង